នៅកន្លែងវិការព្រោះណាអញ្ចឹងមកទៅមានទស្សនៈណាជំនាញមួយនេះមកឆ្លងដែរទៅកន្លែងលេងនេះគឺកន្លែងលេងយើងមានកន្លែងលេងឆ្លងដែរទៅអាចមានការញ៉ាំវិជាអីយ៉ាងទៅហើយយើងមកអង្គុយញ៉ាំនៅនឹងតែព្រមិចរសាភាពអនាម័យរបស់គ្នាហើយយើងមានតដល់ក្រុមចេះតដល់ក្រុមយើងមើលទៅដូចជាmiliterm ចូលជើងអ្នកទាំងអស់គ្នាអាចមកបានពីរកន្លែងទី1មកជ្រាវទី2មកចកាក្រូចណាហ្នឹងហើយអូខេអរគុណច្រើនអញ្ចឹងអាចមកលេងទាំងអស់គ្នាបានអូខេបាយបាយជួបគ្នានៅឱកាសវីដេអូផ្សេងទៀតអូខេ